រមរមឡើងចាញ់ភ្លើងនេះហត់នៅបងហត់នៅមានអីហត់បើខ្ញុំអ្នករមបងប្អូនអុយមើលចឹងសើមមែនអត់ហត់ទេហត់តែខ្ញុំហ្នឹងរមទៀតអត់បាត់បាត់មកអត់ទៀតណាកៅជ្រៀងប៉ុណ្ណឹងដាក់មួយចិត្តលើបាត់អរគុណច្រើនសម្រាប់ពុទ្ធមានបងប្អូនអំពុមីញោមប្រអំស្រីតែចំណាយពេលដើម្បីតម្លៃអញ្ជើញចូលរួមមកទស្សនាតារាស្អាតស្អាតដូចខ្ញុំហើយក៏សោកស្ដាយពុកម៉ែបងប្អូនដែលគាត់ចំណាយពេលដ៏មានតម្លៃព្រោះថាបងប្អូនត្រូវធ្វើការផ្សេងៗទៀតត្រូវមកចូលរួមកម្មវិធីនេះតែបានជួបខ្ញុំយងបាទបងប្អូនអត់ខកចិត្តវិញទេតែគាត់ស្ដាយខ្ញុំយល់អារម្មណ៍បងប្អូនថាបងប្អូនស្ដាយដែលបានជួបទីកដល់ញ៉ាញ៉ៃអន់អន់ដូចជាពីរអ្នកនោះមិញយើងនិយាយដើមដើម្បីអរគុណអរគុណពេលវេលាមានកំណត់ចឹងខ្ញុំសំលៀកលៀងអូនអរគុណបាទអរគុណបាទនេះឈប់ទាន់បាទមែនអូនណាបាទហេអីអត់ដឹកដៃគ្នាមកអើសុខសប្បាយអូនណាបាទហើយទីកោថៃហេនិយាយពីទីកោនៅស្រុកខ្ញុំតាហេថៃពីអ្នកនឹងថៃទីកោអាមួយនៅស្រុកខ្ញុំវាចរិតអន់ហើបើដូចបងពីរអ្នកអេថ្លៃត្រូវណាអើអានេះសំទៅបងវិញមែនអត់ដូចទីកោនៅស្រុកខ្ញុំទេអាពីអ្នកនោះញ៉ៃញ៉ៃលឺលើអូអាមួយស្រុកខ្ញុំមកឈ្មោះអីអាពីអ្នកហ្នឹងឯងអាពីហ្នឹងឈ្មោះស្អីគេអូយើងមិនថានិយាយឈ្មោះឯងមុំតែយើងនិយាយដើមគេអាមួយមុខរឿងខ្មៅចាស់ហើយអាមួយទៀតសក់បាស់ពីមុខអីមិនអើរឿងកលេកលាមិនខ្ញុំមិនសើប្រកាន់តារាជំនាញកឡកកឡកខួរទេនិយាយមកវល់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 អរេខ្ញុំនិយាយតារាជំនាញផ្សេងអត់ទេចេះខ្ញុំនិយាយរឿងអាតារាជំនាញខ្ញុំសង្កេតឃើញអាក្មេងមិននឹងឆ្លើយបងឆ្លើយហ្មងមកកាត់ចំណោមតារាជំនាញនៅស្រុកខ្ញុំទេមែនទេខ្ញុំស្គាល់វាអានោះនិយាយពីកវល់ពាក់និយាយពីអានោះកវល់វាពាក់ដូចកងអាទេចឹងអូអរេអានោះចរិតល្អថងថាវាឆ្លើយសប្បុរសធម៌សប្បុរសធម៌បើអាធិការពីនោះចောက်ទេសប្បុរសធម៌ចាំមិនថាគាត់ឡើងជាអរគុណច្រើនពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនហេកុំអស់ណា